បាទសូមអនុញ្ញាតជម្រាបសួរប្រិយមិត្តទស្សនិកជននិងបងប្អូនទាំងអស់គ្នាក៏ដូចជា fan club ទាំងអស់ដែលតែងតែតាមដាន page admin ក៏ដូចជាបណ្ដាញសង្គមផ្សេងៗតោះហើយថ្ងៃនេះមកជួបជាមួយនឹង admin គង់ដោយរាល់ដងសម្រាប់តម្រុយបាល់ពីរគូដែល admin នឹងយកមកចែកជូនបងប្អូនដើម្បីរកថ្លៃសុបថ្លៃកាហ្វេជាមួយនឹង admin ទាំងអស់គ្នាណាហើយសម្រាប់ពីរគូថ្ងៃនេះដែល admin នឹងជ្រើសរើសគឺរើសនៅក្នុងបាល់ Carabao Cup របស់អង់គ្លេសដែលគូទី1ហ្នឹងគឺរវាងក្រុម Wolverhampton និងបើកកីឡដ្ឋាន Bowling Ground ជួបជាមួយនឹងក្រុមភ្ញៀវ Tokyo Chelsea ហើយចំណែកឯគូទី2ដែល admin នឹងជឿរឿងមកហ្នឹងគឺរវាងក្រុមមកពី Championship របស់អង់គ្លេសគឺក្រុម Swansea City និងបើកកីឡដ្ឋានធ្វើជាម្តាប់ផ្ទះស្វាគមន៍ក្រុមភ្ញៀវសំពៅ Manchester City ឥឡូវយើងមកមើលការវិភាគលេងនៃគូទី1សម្រាប់គូទាំងពីរបើយើងមើលតាមលទ្ធផលបច្ចុប្បន្នហ្នឹងគឺច្បាស់ណាស់ក្រុមចាប់ផ្ទះមិនមានអ្វីល្អប្រសើរទេដូចជាការប្រកួតចុងក្រោយនេះអញ្ចឹងក៏ក្រុមម្ចាស់ផ្ទះ Wolverhampton មិនទាន់ស្គាល់ពាក្យថាឈ្នះនៅឡើយទេបច្ចុប្បន្នស្ថិតនៅលេខរៀងបាតតារាងនៅក្នុងតារាងក្របខ័ណ្ឌ Premier League អង់គ្លេសណាហើយចំណែកឯក្រុម Tokyo Chelsea ធ្លាក់មកលេខ9ហើយដោយសារការប្រកួតចុងក្រោយរបស់ពួកគេហ្នឹងនៅក្នុងទឹកដី Stamford Bridge បែរជាភ្លាត់ចាញ់ជាមួយនឹងក្រុមឆ្មាខ្មៅ Sunderland ដូច្នេះហើយសម្រាប់ការប្រកួតមួយនេះ admin ជឿជាក់ថាក្រុមតោកំណាច Chelsea ទាំងមូលនឹងព្យាយាមយកចិត្តដាក់ក៏ដូចជាលេងឲ្យអស់ពីសមត្ថភាពដើម្បីយកឈ្នះក្រុមដែលកំពុងតែមិនមានលទ្ធផលល្អបើសម្រាប់យើងមើលទម្រង់បច្ចុប្បន្នគូនេះ admin ក៏ជឿជាក់ថាបងប្អូននឹងតាម admin ដូចគ្នាដែរគូនេះ admin ឲ្យបងប្អូនវិនិយោគនិងគ្រប់គ្រងទៅលើក្រុមភ្ញៀវ Tokyo Chelsea ចំណែកគូទី2រវាងក្រុមមកពី Championship គឺ Swansea City និងជួបក្រុមកំពុងឡើងជើងគឺ Manchester City សម្រាប់ក្រុម Swansea City គឺជាអតីតក្រុមមួយដ៏ល្បីនៅក្នុងក្របខ័ណ្ឌអង់គ្លេស Premier League ក៏ប៉ុន្តែដូចជាធ្លាក់ចេញពី Premier League ទៅជាង10ឆ្នាំហើយបច្ចុប្បន្នហ្នឹងត្រឹមជាក្រុមកម្រិតមធ្យមនៅក្នុងក្របខ័ណ្ឌ Championship របស់អង់គ្លេសហើយយប់នេះច្បាស់ណាស់ជួបជាមួយនឹងក្រុមដែលកំពុងតែឡើងជើងខ្លាំងទោះបីជាការប្រកួតចុងក្រោយរបស់ Manchester City ធ្វើមិនសូវបានល្អយ៉ាងណាក៏ដោយក៏បច្ចុប្បន្នក្រុម Manchester City កំពុងស្ថិតនៅលេខរៀងទី5ហើយឱកាសនៅក្នុងការដណ្ដើមពាន Premier League ជាមួយក្រុមកំពូលផ្សេង Manchester City នៅតែមានសង្ឃឹមនៅតែមានភាពជឿជាក់ហើយដូច្នេះហើយកម្រិតនៃកីឡាករគុណភាពរបស់ក្រុមទាំងពីរគឺខុសដាច់គ្នាដូចមេឃនិងដីអញ្ចឹងសម្រាប់ក្រុមភ្ញៀវសម្បូរដោយកីឡាករម្នាក់ពិភពលោកមិនថា Erling Braut Haaland ក៏ដូចជាកីឡាករ Ryan Cherki Ryan Ait-Nouri សុទ្ធតែជាកីឡាករដែលមានបទពិសោធន៍និង skill ការលេងដ៏អស្ចារ្យដូច្នេះសម្រាប់ក្របវិនិយោគរហូតដល់2តង់នេះ admin គិតថាវាខ្ពស់បន្តិចដែរក៏ប៉ុន្តែបើយើងមើលតាមគុណភាពកីឡាករអាចជឿទុកចិត្តទៅលើក្រុម Manchester City មិនធ្វើឲ្យបងប្អូនអ្នកគ្រប់គ្រងទាំងអស់បាក់មុខទេដូច្នេះសម្រាប់គូនេះ admin សូមរីកមែនឲ្យបងប្អូនគ្រប់គ្រងទៅលើក្រុមភ្ញៀវ Manchester City នេះគឺជាតម្រុយបាល់ពីរគូដែល admin ចែកជូនបងប្អូនសម្រាប់คลิปវីដេអូនេះនៅមានតម្រុយបាល់គូពិសេសផ្សេងៗទៀតដែល admin តែងទម្លាក់ជារៀងរាល់ថ្ងៃនៅក្នុងក្រុម AKFC Sport Team បើសិនបងប្អូនដែលចង់តាមដាន admin ក៏ដូចជាចង់ join ក្រុម AKFC Sport Team បងប្អូនអាចធ្វើការ join link នៅក្រោម profile របស់ admin ទាំងអស់គ្នាណាហើយសម្រាប់វីដេអូមួយនេះក៏មានត្រឹមតែប៉ុណ្ណេះដែរសូមបងប្អូនកុំភ្លេចជួយចុច like share follow admin ម្នាក់មួយផងសូមអរគុណសូមជម្រាបលា